សួស្តីបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះមកថត update ជាមួយនឹងពទ្រាពូជតៃវ៉ាន់ទៀតហើយបងប្អូនបាទដោយសារតែឥឡូវវាធំធំហើយបងប្អូនបាទធំបាទមួយនេះអីធំជាងពងទាទៀតបងប្អូនធំជាងបាទប៉ុនកដៃបាទនេះក៏ប៉ុនកដៃបាទនេះមកតងផ្លែ2មកតងផ្លែ2អត់បានកាត់វាធំស្មើទេក៏ទុកទាំងពីរអញ្ចឹងទៅបាទហ្នឹងហើយ អញ្ចឹងថ្ងៃនេះយើងបានមកភ្លក់ជាមួយនឹងរសជាតិពទ្រាតៃវ៉ាន់ពូជថ្មីបងប្អូនបាទអឺអានេះដើមដើមខាងមុខទេបងប្អូនដោយសារដើមខាងមុខវាមានទុំអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងវារៀងទំហំតូចជាងដើមនេះបន្តិចបាទប៉ុន្តែគ្រាន់ថាវាចាប់ផ្ដើមទុំហើយវាពណ៌លឿងហើយអញ្ចឹងជាមើលយើងមកភ្លក់ទាំងអស់គ្នាថាតើវាមានរសជាតិបែបណាអញ្ចឹងណាបាទដោយសារអីពូជនេះពូជថ្មីហើយយើងអត់ទាន់ដែលបានភ្លក់ទេបាទហ្នឹងហើយបាទអញ្ចឹងជាមួយយើងទៅភ្លក់ទាំងអស់គ្នាបាទនេះពុទ្រាតៃវ៉ាន់យើងមកមកមើលសាច់វាទាំងអស់គ្នាបងប្អូនបាទមើលសាច់ទាំងអស់គ្នាបាទអូសាច់ល្អអស់ទាស់បងប្អូនអើយបាទសាច់ស្អាតណាស់បាទនេះបងប្អូនមើលសាច់ខាងក្នុងគឺស្អាតតែម្ដងបងប្អូនបាទហ្នឹងហើយអញ្ចឹងជាមួយយើងមកភ្លក់ទាំងអស់គ្នាបាទវាមានរសជាតិយ៉ាងណាបងប្អូនបាទទៅតែភ្លក់លើកទី1បងប្អូនបាទយូរខែបើផ្សេងផ្សេងនោះយើងភ្លក់បានច្រើនហើយប៉ុន្តែសម្រាប់ពូជពទ្រាមួយនេះយើងអត់ទាន់បានភ្លក់ទេបាទហ្នឹងហើយអឺឆ្ងាញ់ណាស់បងប្អូនអើយស្រួយស្រួយឆ្ងាញ់ណាស់បងប្អូនបាទផ្អែមស្រួយបាទឆ្ងាញ់ណាស់អញ្ចឹងពទ្រានេះគឺឆ្លងហើយបាទឆ្លងកាត់ហើយយើងនឹងពង្រីកពូជបន្ថែមបាទឆ្ងាញ់ណាស់បងប្អូនបាទឆ្ងាញ់ជាងពទ្រាឆ្ងាញ់ជាងពទ្រាប៉មនេះបងប្អូនបាទនិយាយរួមទៅពទ្រាប៉មនេះវាឆ្ងាញ់មួយយ៉ាងបាទហើយធំធំពទ្រាប៉មនេះបាទនេះប៉ុនកជើងមួយនេះបាទប៉ុនកជើងនេះបាទប៉ុន្តែរសជាតិគឺពទ្រាតៃវ៉ាន់នេះគឺសុំសុំដាច់ហើយបាទប៉ុន្តែគ្រាន់ថាពទ្រាប៉មនេះក៏មិនអន់ដែរបាទពេលទុំខ្លាំងទៅគឺឆ្ងាញ់ខ្លាំងដែរបាទប៉ុន្តែបើប្រៀបធៀបជាមួយនឹងពទ្រាតៃវ៉ាន់នេះគឺទៅរួចជាមួយតៃវ៉ាន់នេះបងប្អូនបាទតៃវ៉ាន់គឺឆ្ងាញ់ជាងមួយសាច់បងទោះបាទសាច់គឺឆ្ងាញ់ណាស់បងប្អូនបាទនេះស្រួយបងប្អូនស្រួយអឺខំទៅបែកចេញទឹកបាទក៏អូបផ្អែមអូឆ្ងាញ់ណាស់បងប្អូនបាទ